គឺជាការវេចខ្ចប់សាច់សម្រាប់ផ្គត់ផ្គង់ទៅកាន់ម៉ាតផ្សារទំនើបនិងហាងផ្សេងៗនៅក្នុងក្រុងភ្នំពេញជំរាបសួរបងៗទាំងអស់គ្នានេះគឺជាដំណើរការវេចខ្ចប់សាច់របស់ពួកយើងដើម្បីផ្គត់ផ្គង់ទៅទីផ្សារសប្តាហ៍ថ្ងៃនេះការវេចខ្ចប់របស់ពួកយើងមានអនាម័យគ្រប់បំណែកសាច់គឺស្រស់ថ្មីថ្មី ជាសាច់ដែលចិញ្ចឹមនៅក្នុងស្រុកមិនប្រើប្រាស់អរម៉ូនមិនប្រើប្រាស់អង់ទីប៊ីយ៉ូទិកហើយពួកយើងក៏មានកន្លែងសត្វឃាតដែលប្រើប្រាស់នៅវិច្ឆ័យវិទ្យាទំនើបទំនើបសម្រាប់បងបងដែលមានតម្រូវការបងបងអាចទាក់ទងមកកាន់ពួកយើងបានពួកយើងមានផ្ដល់ជូននៅតម្លៃពិសេសជូនបងបងសម្រាប់ការដឹកជញ្ជូនវិញគឺដឹកជញ្ជូនលឿនរហ័សនិងផ្ដោតទៅលើការរក្សាគុណភាពសាច់ជាចម្បងសម្រាប់បងបងមានចម្ងល់ឬក៏មានព័ត៌មានបន្ថែមបងបងអាចទាក់ទងមកកាន់ពួកយើងតាមរយៈលេខខាងលើឬក៏ social media របស់ពួកយើងអរគុណជំរាបលាជួបគ្នាក្នុងវីដេអូក្រោយបងបង។